នឹងថ្ងៃនេះមនុស្សជុំវិញពិភពលោកអបអសាទរថ្ងៃដែលព្រះអង្គមានបបញ្ញារស់ឡើងវិញហើយយើងក៏ចង់ចូលរួមអបអសាទរថ្ងៃដែលព្រះអង្គមានបបញ្ញារស់ឡើងវិញដែរហើយថ្ងៃដែលព្រះអង្គមានបបញ្ញារស់ឡើងវិញនេះជាថ្ងៃមួយដែលបានបំផ្លាស់បំប្រែពិភពលោកទាំងមូលជាថ្ងៃមួយដែលបានបំផ្លាស់បំប្រែកិច្ចការដែលព្រះអង្គគប្បីហារតិធ្វើតាមរយៈសវៈរបស់ព្រះអង្គ ចាប់តាំងពីថ្ងៃនោះរហូតមកដល់ថ្ងៃនេះមានអាយុកាលជាង2000ឆ្នាំទៅហើយនៅតែដំណើរការតដ ael ពីព្រះបងជាព្រះដែលមានព្រះជន្មគង់នៅអេមែនហើយដូច្នេះនៅថ្ងៃនេះយើងចង់រំលឹកអំពីអ្វីដែលព្រះអងគបប្រ하រតីឲ្យយើងបាននឹកចាំហើយថ្ងៃនេះខ្ញុំនឹងបានអធិបត្តិគម្ពីរមួយចំនួនចង់ជួយលោកអ្នកបងប្អូនទាំងអស់គ្នាដើម្បីជាការរំលឹកទៅដល់លោកអ្នកបងប្អូនទាំងអស់គ្នាថាលោកអ្នកបងប្អូនមានព្រះ ដែលមានប្រជជនគង់នៅលោកអ្នកបងប្អូនមានព្រះដែលមានរធានុភាពដែលអាចបំផ្លាស់បំប្រែស្ថានភាពគ្រប់បែបយ៉ាងនៅក្នុងជីវិតលោកអ្នកបងប្អូនបាននៅថ្ងៃនេះខ្ញុំចង់រំលឹកកិច្ចការនេះជាមួយនឹងលោកអ្នកបងប្អូនទាំងអស់គ្នាអេមែនសូមសរសេរក្នុងក្រាមតាអាមែននៅក្នុងសៀវភៅយ៉ូហានចំពុកទី6ខតី51 អតីតកាលពីនេះព្រះអង្គបាននៅក្នុងទីក្រុងមួយឈ្មោះ하우타ទីក្រុងកាពីណមជាកិច្ចការដែលព្រះអង្គបានចាប់ផ្ដើមរំលឹកជនជាតិយូដាមួយចំនួនខ្ញុំនេះហើយជាអាហារដែលមានជីវិតចោះមកពីស្ថានបរមសុខអ្នកណាបរិភោគអាហារនេះនឹងរស់នៅអស់កលជានិច្ចអាហារដែលខ្ញុំនឹងឲ្យនោះគឺខ្លួនខ្ញុំផ្ទាល់ដែលត្រូវបូជាសម្រាប់ឲ្យមនុស្សលោក មានជីវិតជនជាតិយូដាទាស់តែងគ្នាយ៉ាងខ្លាំងហើយគេនិយាយថាតើអ្នកនេះអាចឲ្យខ្លួនគាត់ផ្ដល់មកយើងបរិភពដោយមិនដាច់កើតព្រះអង្គបានប្រាប់ជនជាតិយូដាជាមុនអំពីអវ័យដែលព្រះអង្គនឹងធ្វើឲ្យព្រះអង្គជានរណាទៅកាន់ពួកគេនឹងទៅកាន់មនុស្សជាតិទាំងអស់នៅលើផែនដី ក៏ប៉ុន្តែនៅពេលដែលព្រះអង្គបានមានព្រះបន្ទូពេលនោះគេអត់យល់ខ្ញុំអានអធិបត្តិកាពីមួយទៀតនៅក្នុងសុភូវលូកាជំពូកទី22ដែលព្រះអង្គបានប្រាប់ពួកសិស្សរបស់ព្រះអង្គហើយពេលនោះពួកសិស្សរបស់ព្រះអង្គនៅតែអត់យល់ព្រះអង្គប្រាប់គេឲ្យក្រោយមកមួយផ្លេតក្រោយមកទៀតគេចាប់ដាក់ប្រកែកគ្នារឿងប្រធានបដមួយផ្សេងទៅវិញនៅក្នុងសុភូវលូកាជំពូកទី22ជីកគ្រាដែលព្រះអង្គរៀបនឹងត្រូវបានគេបញ្ជូនយកទៅធ្វើគុត់ បន្តមកព្រះអង្គបានយកនំបញ្ាំងមកកាន់អ៎ព្រះគុណព្រះជាម្ចាស់រួចព្រះអង្គកាច់ប្រទានឲ្យគេទាំងមានព្រះបន្ទូលថានេះជារូបកាយដែលខ្ញុំត្រូវបូជាសម្រាប់អ្នករាល់គ្នាចូលធ្វើដូចនេះដើម្បីនិគររលឹកដល់ខ្ញុំលួចជប់លៀងរួចហើយព្រះអង្គធ្វើតាមបែបដដែលព្រះអង្គបានយកពេងមកកាន់ទាំងមានព្រះបន្ទូលថានេះជាពេងនៃសម្ព័ន្ធមេត្រីថ្មីចងឡើងដោយសារលោហិតខ្ញុំដូចនេះយើងឃើញថាព្រះអង្គចាប់បានរំលឹកដល់សិស្សរបស់ព្រះអង្គម្ដងទៀតអំពី លក្ខណៈរបស់ព្រះអង្គថាព្រះអង្គជានរណាព្រះអង្គគឺជាអ្នកដែលផ្ដោលជីវិតមកដល់មនុស្សជាតិព្រះអង្គបានប្រាប់ជនជាតិ유ដាតាំងពីទីចាប់ដើមនៃកិច្ចការដែលព្រះអង្គធ្វើតែគេអត់យល់ព្រះអង្គបានប្រាប់ពួកសិស្សម្ដងទៀតដើម្បីឲ្យពួកសិស្សបានជ្រួតជ្រាបអំពីអ្វីដែលនឹងកើតឡើងបន្ទាប់តែពួកសិស្សនៅតែអត់យល់មុននឹងថែមទៀតព្រះអង្គបានបញ្ជាក់ប្រាប់ពីកិច្ចការម្ដងទៀតនៅក្នុងសិលុការចំពុកទី18ខ១ព្រះយេស៊ូវនាំសាវកទាំង12រូប ចេញទៅជាមួយព្រះអង្គទ្រង់មានព្រះបន្ទូលទៅកាន់គេថាឥឡូវនេះយើងឡើងទៅក្រុងយេរូសាឡិមអ្វីៗទាំងអស់ដែលជាការីបានចែកទុកអំពីបុត្រមនុស្សនឹងកើតមាននៅទីនោះគេនឹងបញ្ជូនលោកទៅក្នុងកណ្ដាប់ដៃរបស់សាសតីពួកនោះនឹងចំអកថ្មទេសដ iel លោកព្រមទាំងស្ដោះទឹកមាត់ដាក់លោកផងគេនឹងយករំពាត់វាយលោករួចប្រហារជីវិតលោកប៉ុន្តែ សុំខមមិននៅខាងក្រោមដាក់ថាប៉ុន្តែប៉ុន្តែ3ថ្ងៃក្រោយមកលោកនឹងរសឡើងវិញអេមែននៅក្នុងអ ઠવા ត៍កូពីនេះព្រះអង្គបានប្រាប់ពួកសិស្សជាមុនអំពីអ្វីដែលនឹងកើតមានឡើងនៅពេលដែលព្រះអង្គធ្វើដំណើរចូលទៅកាន់ទីក្រុងយេរូសាឡិមព្រះអង្គបានប្រាប់ពួកគេអំពីកិច្ចការដែលនឹងកើតឡើងចំពោះព្រះអង្គផ្ទាល់ដើម្បីឲ្យគេត្រៀមខ្លួនជាស្អាត ដើម្បីឲ្យគេជឿហើយទុកចិត្តលើព្រះអង្គទោះបីជាស្ថានភាពមើលទៅហាក់ដូចជាមិនល្អនៅចំពោះមុខគេក៏ដោយព្រះអង្គចង់ប្រាប់គេជាមុនអំពីកិច្ចការនេះដើម្បីឲ្យគេត្រៀមខ្លួនជាស្រេចលោកអ្នកបងប្អូនទាំងអគ្នាមានកិច្ចការជាច្រើនដែលព្រះអង្គបានប្រាប់យើងជាមុនដើម្បីឲ្យយើងត្រៀមខ្លួនជាស្រេចថានឹងកើតមានឡើងព្រះអង្គប្រាប់យើងជាមុនយ៉ាងដូចនេះដើម្បីឲ្យយើងអាចឈររឹងមាំ ជាមួយនឹងព្រះអង្គបានទោះមានគ្រាដែលពិបាកយ៉ាងណាទោះបីឧបសគ្គដែលយើងប្រឈមនឹងជីវិតរបស់យើងតានតឹងយ៉ាងណាគួរឲ្យខ្លាចផ្សាគួរឲ្យវេទនាយ៉ាងណាព្រះអង្គក៏ប្រ하រតីប្រាប់ទៅកាន់សិស្សរបស់ព្រះអង្គគឺលោកអ្នកបងប្អូនហើយនិងខ្ញុំដែលរស់នៅចំនួននេះថាព្រះអង្គគង់នៅជាមួយហើយព្រះអង្គជាព្រះដែលមានប្រជញ្ញរស់ឡើងវិញព្រះអង្គជាព្រះដែលមានរធានុភាពអាចផ្ដាល់ជីវិតទោះបីជា ព្រះអង្គត្រូវគេធ្វើគុតតែព្រះអង្គនឹងរស់ឡើងវិញអេមែនព្រះអង្គបញ្ជាកិច្ចការទាំងអស់នេះហើយព្រះអង្គបានធ្វើការអស្ចារ្យមួយព័ន្ធបានសម្ដែងការអស្ចារ្យមួយជាការអស្ចារ្យមួយដ៏ធំប្រហែលសប្តាហ៍មុនពេលដែលព្រះអង្គត្រូវបានគេបញ្ជូនទៅធ្វើគុតបំណោះហើយរឿងនេះបានកត់ត្រាទុកនៅក្នុងយ៉ូហានជំពូកទី11ខ្ញុំសូមអានពីខទី1 នៅភូមិបេតធានីមានបរិភោគម្នាក់ឈ្មោះឡាសាគាត់មានជំងឺនាងមថានឹងនាងម៉ារីជាបងស្រីរបស់គាត់ក៏រស់នៅក្នុងភូមិនោះដែរຂໍ້ទី17ការប្រែយេស៊ូវបានយាងទៅដល់ព្រះអង្គបានជ្រាបថាគេបានដាក់សពលោកឡាសានៅក្នុងផ្នូរ4ថ្ងៃហើយភូមិបេតធានីមានចម្ងាយប្រហែល3គីឡូម៉ែត្រពីក្រុងយេរូសាឡិម មានជនជាតិយូដាជាច្រើនាំគ្នាមកជួយរំលែកទុកនាងម៉ាថានិងនាងម៉ារីក្នុងពេលប្អូនស្លាប់ជាសាច់រឿងមួយដែលបញ្ជាក់អំពីស្ថានភាពដ៏ក្រៀមក្រំស្ថានភាពដ៏ពិបាកដែលអាចទទួលយកបាននាងម៉ាថាហើយនាងម៉ារីប្អូនគាត់មានជំងឺអាចអាចជួយឲ្យបានទាំងអស់ ជូនតំណងឲ្យគេបញ្ជូនតំណងទៅកាន់ព្រះអង្គនរនងព្រាំងនិយាយថាទំរំព្រះអង្គមកដល់សពប្អូនរបស់គាត់បណ្ដាក់នៅក្នុងភ្នោ4ថ្ងៃរួចទៅហើយទំរំតែព្រះអង្គបានយាងមកដល់គេนอนគ្នាធ្វើប៊ុនសពបច្ចសពរួចស្អាតអស់ទៅហើយពេលខ្លះនៅក្នុងស្ថានភាពយើង ដែលយើងប្រឈមជាមួយទុកលំបាកនៅក្នុងជីវិតពេលខ្លះយើងប្រឈមជាមួយនឹងសម្ពាធនៅក្នុងជីវិតសម្ពាធនៅក្នុងរដូវកាលកូវីដនេះសម្ពាធនៅក្នុងការខាត់បងសម្ពាធនៅក្នុងការបាត់បងសម្ពាធនៃភាពអសង្ឃឹមពេលខ្លះអ្វីមួយយ៉ាងដែលបានកើតឡើងឲ្យវាបានមើលទៅហាក់ដូចជាស្លាប់បាត់ទៅហើយរឿងរ៉ាវដែលបានកើតឡើងនេះជាយមដោះស្រាយពីមុនដែរជាយមអតិថិដ្ឋានដែរប៉ុន្តែហាក់ដូចជាព្រះអង្គអាចលើសចូលចម្លើយ ម៉ារីហើយម៉ាថាបានបញ្ជូនគេឲ្យតាហៅព្រះអង្គមកដែរប៉ុន្តែហាក់ដូចជាព្រះអង្គអត់ឆ្លើយតបស្ថានភាពមួយនេះមើលទៅហាក់ដូចជាយឺតពេលរួចតាហៅព្រះអង្គទំរំតាព្រះអង្គយាងមកយឺតពេលតាហៅខោទី20ការ령ម៉ាថាបានដឹងថាព្រះយេស៊ូបានយាងមកដល់នាងក៏ចេញទៅទទួលព្រះអង្គរីអែម៉ាថារីអែម៉ារីវិញនាងអង្គុយនៅក្នុងផ្ទះ នាងមថាទូលប្រອងថាលោកម្ចាស់ប្រសិនបើលោកបាននៅទីនេះប្អូននាងខ្ញុំមិនស្រាប់ទេប៉ុន្តែឥឡូវនេះនាងខ្ញុំដឹងថាបើលោកទូសុំអ வை ពីព្រះជាម្ចាស់ក៏ដោយក៏ប្រອងមុខជាប្រទៀនឲ្យមិនខានមថាគាត់និយាយទៅកាន់ប្រອងថាលោកគ្រូបើលោកគ្រូនៅទីនេះបើប្រອងនៅពេលដែលប្អូនខ្ញុំឈឺពេលដែលប្អូនខ្ញុំនៅមានដង្ហើមនៅឡើយ ប៉ុន្តែពេលដែលຕົកលំបាក់ដល់ធនធានធូលីបំផុតដែលប្អូនខ្ញុំត្រូវជួបប្រទេសដោយសារជំងឺហ្នឹងណាបើព្រះអង្គនៅនឹងមុនណាព្រះអង្គទូលសូមអីក៏ដោយក៏ព្រះជាម្ចាស់ប្រទានឲ្យព្រះអង្គដែរប្អូនខ្ញុំនឹងមិនស្លាប់ទេបើព្រះអង្គបាននៅជាមួយប៉ុន្តែឥឡូវគាត់ស្លាប់បាត់ហើយមកថាចង់យូរចឹងគាត់ចង់យូរថាបើព្រះអង្គនៅជាមួយមុនហ្នឹងណាប្រហែលថ្ងៃមុនហ្នឹងឯងខណៈពេលដែលរឿងវាអត់តាន់ហួសដល់ហើយព្រះអង្គនឹងអាចបំផ្លាស់បំប្រែស្ថានភាពពី បងប្អូនខ្ញុំបានបាត់ហើយព្រះអម្ចាស់ប្រកាសជាប្រោះអ្នកជំងឺឲ្យបានជាសះស្បើយហើយព្រះអម្ចាស់ធ្វើកិច្ចការអស្ចារ្យនេះចរើនកលែងមកហើយបងប្អូនខ្ញុំក៏អាចនឹងរស់ឡើងវិញដែរក៏អាចក៏អាចនឹងជាសះស្បើយឡើងវិញដែរប៉ុន្តែឥឡូវក៏ស្លាប់បាត់ទៅហើយខ្ញុំចង់ឲ្យលោកអ្នកបងប្អូនស្ដាប់ពីអ្វីដែលព្រះអម្ចាស់គាត់បតិមានព្រះបន្ទូលព្រះយេស៊ូវមានព្រះបន្ទូលទៅនាងថាប្អូននាងនឹងរស់ឡើងវិញព្រះអម្ចាស់ចង់បញ្ជាក់ប្រាប់ទៅកាន់ម៉ាថាថា ប្អូននាងនឹងរស់ឡើងវិញខ្ញុំចង់ឲ្យលោកអ្នកបងប្អូនស្ដាប់ព្រះអង្គនិយាយមកហើយព្រះអង្គមានប្រាប់តួលថាប្អូននាងនឹងរស់ឡើងវិញព្រោះតែសូមឲ្យលោកអ្នកបងប្អូនរបស់យើងបានស្ដាប់អំពីអ្វីដែរដែលមัทថាគាត់បានឮពីព្រះអង្គនាងទូប្រាប់ព្រះអង្គវិញថានាងខ្ញុំដឹងហើយនៅថ្ងៃចុងក្រោយបំផុតកាលណាមនុស្សស្លាប់នឹងរស់ឡើងវិញប្អូននាងខ្ញុំក៏នឹងរស់ឡើងវិញដែរគាត់ចង់និយាយថាខ្ញុំយល់ស្របជាមួយនឹងព្រះអង្គ ខ្ញុំជឿលើព្រះអង្គខ្ញុំជឿថាយើងនឹងរស់អស់កលជនិតខ្ញុំជឿថារូបកាយយើងនឹងស្លាប់ខ្ញុំជឿថាអ្វីដែលខ្ញុំអស់សង្ឃឹមនេះនៅថ្ងៃណាមួយខ្ញុំនឹងឃើញប្អូនខ្ញុំមានជីវិតឡើងវិញនៅថ្ងៃណាមួយស្របតាមព្រះបន្ទូលរបស់ព្រះអង្គដែលធាប់បានបំរៀនយើងនៅថ្ងៃណាមួយខ្ញុំនឹងឃើញឡាសាឡើងវិញក៏ប៉ុន្តែព្រះអង្គអត់ចង់មានន័យចឹងទេ ព្រះអង្គចង់មានន័យថាចេះនៅខោទិ25ព្រះយេស៊ូវមានព្រះបន្ទូលទៅនាងថាខ្ញុំនឹងឲ្យដែលប្រស់មនុស្សឲ្យរសឡើងវិញខ្ញុំនឹងផ្ដល់ឲ្យគេមានជីវិតពាក្យខ្ញុំនឹងឲ្យកន្លែងនឹងជាពាក្យដដែលដែលព្រះជាម្ចាស់បានឆ្លើយទៅកាន់លោកម៉ូសេថាយើងនឹងឲ្យជាព្រះអម្ចាស់យើងគឺជាយើងជាព្រះអម្ចាស់ ព្រះអង្គបានប្រោសពីកងព្រះអង្គចង់ជាប្រាប់ថានេះគឺជារធានុភាពរបស់ព្រះអង្គព្រះអង្គគឺជាព្រះជាម្ចាស់ដែលអាចផ្ដាល់ជីវិតឲ្យបានអ្នកណាជឿលើខ្ញុំទោះបីស្លាប់ហើយក៏ដោយក៏នឹងរស់ឡើងវិញជាមិនខានរីឯអស់អ្នកដែលកំពុងតែមានជីវិតរស់នៅហើយជឿលើខ្ញុំនឹងមិនស្លាប់សោះឡើយតើនាងជឿសិកដីនេះឬទេព្រះអង្គបានសួរទៅមថាព្រះអង្គបានបាជៈទៅកាន់មថា ព្រះអង្គជ្រាបអំពីស្ថានភាពដែលគាត់ជួបប្រទេសព្រះអង្គជ្រាបអំពីទុក្ខសោកដែលគាត់កំពុងតែឆ្លងកាត់ព្រះអង្គក៏ជ្រាបពីសក្តីសង្ឃឹមហើយនឹងសក្តីជំនឿដែលមាននៅក្នុងមัทថាដែរមัทថាចងចាំព្រះបន្ទូលព្រះអង្គក៏បានព្រះអង្គចង់ធ្វើកិច្ចការអ្វីមួយលឺពីសក្តីរំពឹងទុក របស់មថាទៅទៀតលោកអ្នកបងប្អូនដឹងហ៎នៅពេលដែលលោកអ្នកបងប្អូនសាន់តនីជាមួយព្រះអង្គនៅស្ថានភាពនៃទុកលំបាកលោកអ្នកបងប្អូនព្រះអង្គក៏ប្រហារតីធ្វើការអស់ចាលឺពីសេចក្តីរំពឹងទុករបស់លោកអ្នកបងប្អូនទៅទៀតពេលដែលលោកអ្នកបងប្អូនអានអំពីសាច់រឿងសេចក្តីសាន់តនីរវាងព្រះអង្គហើយនិងនាងមថាព្រះអង្គទុកសេចក្តីសាន់តនីនេះឲ្យយើងទាំងអស់គ្នាអានពីព្រោះព្រះអង្គចង់ប្រាប់ថាព្រះអង្គក៏អាចបំផ្លាស់បំប្រែ ស very ្ថានភាពនៅជុំវិញជីវិតរបស់យើងដោយព្រះអង្គបំផ្លាប់បំប្រែស្ថានភាពរបស់មាតាហើយនិងម៉ារីដែរទោះជាស្ថានភាពនោះហាក់ដូចជាពិបាកយ៉ាងណាក៏ដោយព្រះអង្គបានសួរទៅកាន់មាតាថាតើនាងជឿឬទេនៅថ្ងៃនេះខ្ញុំចង់សួរសំណួរមួយនេះទៅកាន់លោកអ្នកបងប្អូនជុំមួយនឹងស្ថានភាពតានតឹងនៅក្នុងជីវិតលោកអ្នកបងប្អូនយើងដឹងថាយើងរស់នៅក្នុងរដូវកាលកូវីដ19នេះ ជំងឺរាតត្បាតមួយនេះហាក់ដូចជាមានភាពតានតឹងនៅក្នុងជីវិតជំងឺរាតត្បាតមួយនេះហាក់ដូចជាបណ្ដាលឲ្យភាពអសន្តិសុខនៅក្នុងជីវិតយើងភាពភ័យខ្លាចនៅក្នុងជីវិតយើងហាក់ដូចជាកើនឡើងហាក់ដូចជាបត់ បັ້ງនៅសរីភិបក្នុងការដាហាលនៅក្នុងការប្រកបរបររកស៊ីនៅក្នុងការដែលសំបីតើតើសួរសុកទុកអ្នកដែលជាទីឆ្លាញ់របស់យើងយើងអត់ចង់ហ៊ានគោះទ្វាដើម្បីទៅជួបផ្ទាល់ដោយសារយើងត្រូវរក្សាកុំលៀតសវត្ថិភាពដោយសារយើងអត់ដឹងថាតើយើងមានឱកាសឆ្លងដែលឬក៏អត់ហាក់ដូចជាធ្វើអ្វីមួយយ៉ាងធ្វើស្អីក៏ដោយក៏ហាក់ដូចជារៀងភ័យហើយស្ថានភាពនេះបានប៉ះពាល់ទៅដល់ចំនួនជាច្រើនទៅដល់ជីវភាពទៅដល់ក្រុមគ្រួសារមនុស្សជាច្រើនអ្នក លោកអ្នកបងប្អូនដឹងទេថាព្រះអង្គជ្រាបថាលោកអ្នកបងប្អូនកំពុងតែរងផលប៉ះពាល់លោកអ្នកបងប្អូនដឹងទេថាព្រះអង្គអាចដល់តើណាចោលលោកអ្នកបងប្អូនដូចព្រះអង្គគង់នៅជាមួយនឹងមថាក៏ប៉ុន្តែនៅថ្ងៃនេះខ្ញុំចង់សួរទៅកាន់លោកអ្នកបងប្អូនតើលោកអ្នកបងប្អូនជឿឬទេថាព្រះអង្គអាចបំផ្លាប់បំប្រែស្ថានការណ៍លោកអ្នកបងប្អូនលោកអ្នកបងប្អូនជឿឬទេថាសេចក្តីសង្ឃឹមដែលលោកអ្នកបងប្អូនបានបាត់បង់ទៅហើយ ពេលខ្លះយើងហាក់ដូចជារស់នៅអត់មានសេចក្តីសង្ឃឹមសោះហើយព្រះអង្គអាចប្រោះសេចក្តីសង្ឃឹមនោះឲ្យរស់ឡើងវិញលោកអ្នកបងប្អូនជឿដែរឬទេថាសេចក្តីសំៃដែលលោកអ្នកបងប្អូនធ្លាប់មានព្រះអង្គអាចប្រោះក្តីសំៃនោះឲ្យរស់ឡើងវិញលោកអ្នកបងប្អូនជឿដែរឬទេថាបញ្ហាដំណាក់ដំណងនៅក្នុងជីវិតអាពាហ៍ពិពាហ៍របស់លោកអ្នកបងប្អូនព្រះអង្គអាចបំផ្លាស់បំប្រែឲ្យល្អឡើងវិញបានលោកអ្នកបងប្អូនជឿដែរឬទេថាព្រះអង្គអាចបំផ្លាស់បំប្រែអត្ត ចរិកម្មមនុស្សដែលមិនល្អអតជិរិកម្មមនុស្សដែលយើងហាក់ដូចជាទាស់ជាមួយពេលខ្លះអ្នកដែលយើងទាស់ជាមួយនោះគឺកូនចៅបងប្អូនយើងតែម្ដងយើងហាក់ដូចជាទាស់ជាមួយនឹងអតជិរិកម្មរបស់គាត់លោកអ្នកបងប្អូនជឿដែរឬទេថាព្រះអង្គអាចបំផ្លាស់បម្រែអតជិរិកម្មគាត់ពេលខ្លះទៀតយើងទាស់ជាមួយខ្លួនឯងយើងលោកអ្នកបងប្អូនជឿឬទេថាព្រះអង្គក៏អាចបំផ្លាស់បម្រែលោកអ្នកបងប្អូនបាននេះជាសំណួរដ៏សំខាន់បំផុត ដែលព្រះអង្គបានសួរទៅកាន់មថាហេតុផលដែលខ្ញុំប្រាប់ថានេះជាសំណួរដែលសំខាន់បំផុតពីព្រោះសំណួរមួយនេះនាំនៅចំឡាយដែលនាំមកនៅការអោះចាសំណួរដ៏សំខាន់មួយនេះនៅពេលដែលយើងឆ្លើយចេញយើងហាក់ដូចជាបើកគម្របដើម្បីឲ្យការអោះចាអាចផ្ទុះកើតឡើងសំណួរដ៏សំខាន់មួយនេះប្រសិនបើលោកអ្នកបងប្អូនឆ្លើយដោយត្រឹមត្រូវ លោកអ្នកបងប្អូននឹងអនុញ្ញាតឲ្យព្រះអង្គធ្វើការអបចារដែលលឺពីសេចក្តីរំពឹងទុករបស់លោកអ្នកបងប្អូនឲ្យព្រះអង្គគាត់បហារតិធ្វើកិច្ចការនេះនេះជាមូលហេតុដែលខ្ញុំរំភើបហើយខ្ញុំចង់ចែករំលែកជាមួយលោកអ្នកបងប្អូនបងប្អូនខ្ញុំចាំលោកអ្នកបងប្អូនបងប្អូនមើលខអតបតទៀតនៅក្នុងខទី40ព្រះអង្គបានបញ្ជាក់ទៅកាន់មាថាម្ដងទៀតថាចេះខ្ញុំសូមប្រាប់នាងរួចហើយថាបើនាងជឿនាងនឹងឃើញសេរីរងរឿងរបស់អស់ព្រះជាម្ចាស់ ជាពំខាននៅក្នុងកតី30 8ព្រះយេស៊ូរំជួលព្រះហារតីម្ដងទៀតរួចយាងទៅភ្នោភ្នោនោះជារូងភ្នំមានថ្មបាំងនៅមាត់រូងព្រះយេស៊ូមានប្រៀបបន្ទូលថាសូមយកថ្មចេញនាងម៉ាថាជាបងរបស់សាវកទូលព្រះអង្គវិញថា បបិទ្ធប្រោអំម្ចាស់សពធុំក្លិនហើយព្រោះគេបានយកមកដាក់តាំងពី4ថ្ងៃមកម្លេះព្រះអង្គបានបញ្ជាព្រះអង្គបានសួរនាងថានាងឈ្មោះដែរឬទេហើយព្រះអង្គអាណិតព្រះអង្គរំជួលចិត្តព្រះអង្គរំជួលប្រ하តីនៅពេលដែលលោកអ្នកបងប្អូនជួបទុក្ខលំបាកគំគិតថាអត់មានអ្នកណាគេយល់ចិត្តខ្ញុំសោះមែនពេលខ្លះ អត់មានគេយល់មែនហើយពិតមែនពេលខ្លះគេអត់អាចទទួលរងអាការឈឺចាប់ឬក៏មានកពងតែទទួលបាត់ពិសោធន៍នៃការឈឺចាប់ដូចយើងកពងទទួលអ្នកផ្សេងដែលចង់មកកំសានចិត្តយើងក៏ដែរអ្នកផ្សេងដែលចង់មកជួយរំលែកទុកយើងក៏ដែរអ្នកផ្សេងដែលចង់មកលើកទុកចិត្តយើងក៏ដែរប៉ុន្តែគេប្របាក់យល់នៅក្នុងចម្រូរដួងចិត្តក្នុងព្រះពីចែងថាព្រះអង្គរំជួលប្រហាត័យវិពុះព្រះអង្គយល់ ព្រះអង្គយល់ពីចម្រៅដួងចិត្តលោកអ្នកបងប្អូនព្រះអង្គយល់អំពីទុក្ខលំបាកដែលលោកអ្នកបងប្អូនកំពុងតែជួបប្រទះព្រះអង្គជ្រាបនៅពេលដែលលោកអ្នកបងប្អូនយំសោកនៅពេលយប់ព្រះអង្គជ្រាបនៅពេលលោកអ្នកយំសោកនៅពេលថ្ងៃព្រះអង្គជ្រាបគ្រប់ពេលវេលាទាំងអស់ហើយព្រះអង្គក៏ប្រ하រតិជួយក៏ប៉ុន្តែនៅពេលដែលព្រះអង្គជួយព្រះអង្គមានលក្ខណ្ឌដើម្បីឲ្យព្រះអង្គជួយมารីបានហើយនិងមត ्ठा បាន ដើម្បីព្រះអង្គជួយដោះស្រាយបញ្ហាគាត់បានព្រះអង្គមានលក្ខណ្ឌសូមសរសេរនៅខាងក្រោមនៅក្នុងខមមិននេះថាមានលក្ខណ្ឌហើយបើលោកអ្នកបងប្អូនកំពុងតែថ្វាយបង្គំព្រះអង្គកំពុងតែសិក្សាព្រះបន្ទូលនេះជាមួយនឹងអ្នកតន្ត្រីផ្សេងទៀតនៅជិតខាងគោះស្មាគាត់ដែលជាក្រុមគ្រួសាររបស់យើងប្រាប់គាត់ថាព្រោះតែមានលក្ខណ្ឌដើម្បីឲ្យព្រះអង្គអាចជួយដោះស្រាយបញ្ហាយើងបាន ព្រះអង្គដាក់លក្ខណ្ឌដល់យើងព្រះអង្គចង់ជួយម៉ាត់ថាម៉ារីដើម្បីប្រោះបងប្អូនគាត់ឲ្យរួច lang វិញតែព្រះអង្គមិនអាចធ្វើកិច្ចការហ្នឹងបានទេលុះត្រាតែមានលក្ខណ្ឌមួយដែលពួកគេត្រូវធ្វើសិនលក្ខណ្ឌនោះគឺត្រូវធ្វើតាមបញ្ញត្តិរបស់ព្រះអង្គលក្ខណ្ឌនោះគឺត្រូវធ្វើតាមអ្វីដែលព្រះអង្គមានព្រះបន្ទូលលោកអ្នកបងប្អូនចង់មានសេរីភាពត្រូវធ្វើតាមអ្វីដែលព្រះអង្គបានមានព្រះបន្ទូល ជុំវិញជាមួយនឹងស្ថានភាពឬមួយក៏ប្រធានបတ်នៃបញ្ហាដែលលោកអ្នកបងប្អូនកំពុងតែជួបប្រទេសនៅក្នុងករណីនេះព្រះអង្គបានមានប្រាំទូថាយុថ្មចេញប៉ុន្តែគាត់ប្រាប់ទៅព្រះអង្គវិញថាលោកគ្រូលោកម្ចាស់សពធុំក្លានហើយយុពេលហើយប៉ុន្តែព្រះអង្គសួរទៅកាន់មថាថានាងតើនាងជឿឬទេតើនាងជឿថាព្រះអង្គអាចធ្វើកិច្ចការលឺពីអវ័យដែលយើងនឹកស្មានដល់ទេ លោកអ្នកបងប្អូនស្ថានភាពមួយចំនួននៅក្នុងជីវិតលោកអ្នកបងប្អូនយឺតពេលហើយបើឯជាបំណុលដែលយើងត្រូវដោះស្រាយនោះ allow គេមករုပ်អោយកតែសំបែងហើយគេមករုပ်អោយកទ្រព្យសម្បត្តិទៅឡប់ទៅវិញហើយបើឯជាចំណងអាពាហ៍ពិពាហ៍មួយនឹងវាចប់ហើយគ្មានថ្ងៃដែលនឹងអាចដោះស្រាយបានទេប្តឹតមេដៃរួចហើយបើឯយើងគាត់ថាជីវិតខ្ញុំពីអំណេះនេះតទៅគ្មានថ្ងៃមានសុភមង្គលនឹងគេទេវាចប់ហើយ ស្ថានភាពអ្វីវិញគ្រប់បែបយ៉ាងចប់សពគ្រប់អស់ហើយក៏ប៉ុណ្ណេះខ្ញុំចង់សួរមួយទៀតថាលោកអ្នកបងប្អូនជឿទេបើជឿសូមធ្វើតាមព្រះអង្គព្រះអង្គគ្រាន់តែប្រាប់នាងមថាថាឲ្យរំកើលថ្មខ្ញុំសូមអានខទី40ម្ដងទៀតព្រះយេស៊ូវមានព្រះបន្ទូលទៅកាន់នាងថាខ្ញុំបានខ្ញុំបានប្រាប់នាងរួចហើយថាបើនាងជឿនាងនឹងឃើញស្រីរងរឿងរបស់ព្រះជាម្ចាស់ ព្រ um, oh ះអង្គ <yahoo> ប <�butuh> ានបញ្ជាមថាថាឲ្យរំកិលថ្មនៅខោទី41គេក៏យកថ្មពីមាត់ភ្នោអូហូលោកអ្នកបងប្អូនមើលកន្លែងនេះតាមដានកន្លែងនេះមែនទេព្រះអង្គបានប្រាប់មថាមថាបានធ្វើតាមព្រះបន្ទូលរបស់ព្រះអង្គគឺមថាបានប្រាប់គេថាសូមទៅយកថ្មដែលបាំងមាត់ភ្នោនោះចេញលោកអ្នកបងប្អូនដឹងទេ បាបព្រះអង្គចង់ប្រោះឡាសាឲ្យរស់ឡើងវិញបន្តែរស់ឡើងវិញមកក៏ចេញមិនរួចដែរពីព្រោះមានថ្មបាំងមាត់ភ្នោលោកអ្នកបងប្អូនដឹងទេថាព្រះអង្គអាចធ្វើការអះចារនៅក្នុងជីវិតលោកអ្នកបងប្អូនបានលោកអ្នកបងប្អូនដឹងទេថាព្រះអង្គមានសមត្ថភាពដើម្បីដោះស្រាយបញ្ហាលោកអ្នកបងប្អូនបាន ព <Sess> ន្តែលោកអ្នកបងប្អូននឹងគ្មានថ្ងៃឃើញការអស្ចារ្យនោះកើតឡើងជាដាច់ខាតលុះត្រាតែបងប្អូនធ្វើតាមព្រះបន្ទូលព្រះអង្គដែរព្រះអង្គថាបើនាងជឿនាងនឹងឃើញការអស្ចារ្យបើនាងជឿនាងនឹងឃើញសេរីរុងរឿងរបស់ព្រះជាម្ចាស់ព្រះអង្គក៏ប្រហារតីធ្វើកិច្ចការអ្វីមួយយ៉ាងដែលមនុស្សលោកមិនអាចនឹកស្មានដល់ថាព្រះអង្គអាចធ្វើបានហើយព្រះអង្គចង់ប្រຫານកិច្ចការនេះទៅកាន់មនុស្សលោកខ្លាំងណាស់ ទោះនៅសពថ្ងៃនេះក៏ដោយក៏ព្រះអង្គគាត់ប្រហើរតៃបង្ហាញការអោះចានេះដល់ដ ael ប៉ះពេលខ្លះយើងនិយាយថាខ្ញុំប្របាក់យល់ព្រោះសពធំក្លិនហើយឥឡូវនិយាយគ្នាមួយថាយល់ឬមិនយល់ក៏បានដែរបើព្រះអង្គប្រាប់យើងគ្រាន់យល់ប៉ះបានហើយយល់ថាយើងត្រូវធ្វើអីបើព្រះអង្គប្រាប់ថាឲ្យរើថ្មចេញយើងគ្រាន់តែរើថ្មចេញទៅយើងធ្វើនៅអ្វីដែលយើងយល់ តាមអ្វីដែលយើងស្ដាប់ឮពីព្រះបន្ទូលរបស់ព្រះជាម្ចាស់ຕົកឲ្យព្រះអង្គជាអ្នកដែលធ្វើកិច្ចការដែលយើងអត់យល់អេមែនខ្ញុំសូមនិយាយម្តងទៀតຕົកឲ្យព្រះអង្គជាអ្នកដែលធ្វើនៅកិច្ចការដែលយើងអត់យល់ຕົកឲ្យព្រះអង្គធ្វើកិច្ចការដែលយើងធ្វើអត់បានຕົកឲ្យព្រះអង្គជាអ្នកធ្វើ កិច្ចការដែលហ៊ោះពីសមត្ថភាពរបស់យើងម្នាក់ៗទួននីតិរបស់យើងគឺរុំកលថ្មជិញពីភ្នោះទួននីតិរបស់យើងគឺគោរពប្រណបត្តតាមព្រះបញ្ទូលព្រះអង្គបើព្រះអង្គមានព្រះបញ្ទូលយ៉ាងដូចនេះទៅហើយយើងគ្រាន់តែធ្វើនៅជំហានរបស់យើងលោកអ្នកបងប្អូនដឹងទេនេះយើងហៅថាជំនឿយើងត្រូវការជំនឿមัทថាត្រូវការជំនឿគាត់ចង់ឃើញបងប្អូនគាត់រស់ឡើងវិញប៉ុន្តែបងប្អូនគាត់សពធុំក្លិនទៅហើយ ប <melodic> ៉ <melodic> ុន្តែបើលោកគ្រូមានប្រសាសន៍ទៅឲ្យខ្ញុំនឹងធ្វើបើព្រះអង្គជានេះដែលមានព្រះបន្ទូលទៅឲ្យមានន័យថាព្រះអង្គក៏គទនីអំពីអ வை ដែលនឹងកាត់ឡើងនៅពីក្រោយផ្ទះថ្មក្នុងភ្នោនោះដែរអេមែនបើព្រះអង្គប្រាប់លោកអ្នកឲ្យធ្វើកិច្ចការអ வை មួយទៅឲ្យព្រះអង្គក៏ជានេះដែលគទនីក្នុងការធ្វើកិច្ចការបន្ទាប់ដែរដើម្បីឲ្យយើងអាចមើលឃើញកាអស់ចានឹងកាត់មានឡើងនៅក្នុងជីវិតរបស់យើងអេមែន នៅពេលដែលព្រះអង្គមានប្រាប់បន្ទូលថាចូលស្มาะត្រង់ជាមួយនឹងដងវាយមួយភៀក10ប៉ុន្តែយើងនិយាយថាលោកគ្រូរដូវកាលនេះជារដូវកាលដែលខ្វះខាតខ្ញុំថ្វាយខ្ញុំនឹងអត់នេះបើយោងទៅតាមចំណេះដឹងរបស់យើងក៏ប៉ុន្តែលោកអ្នកបងប្អូនខ្ញុំសូមជម្រាបថាព្រះអង្គអាចធ្វើកិច្ចការដែលយើងនឹកស្មានមិនដល់ព្រះអង្គអាចធ្វើកិច្ចការដែលលើសពីសមត្ថភាពរបស់យើង ទូននីតិរបស់យើងស្មោះត្រង់នឹងព្រះបន្ទូលព្រះអង្គនៅថ្ងៃនេះខ្ញុំចង់អតិថិធានសម្រាប់លោកអ្នកបងប្អូនដែលឈានជំហានដោយជំនឿឲ្យຕົកចិត្តព្រះអង្គនៅក្នុងដងវាយ1ភាក10របស់លោកអ្នកបងប្អូនទាំងអស់គ្នាប្រហែលជាលោកអ្នកបងប្អូនហើយនឹងខ្ញុំជួបការខ្វះខាតជួបទុក្ខលំបាកក៏ប៉ុន្តែព្រះអង្គមានព្រះបន្ទូលទៅឲ្យខ្ញុំចង់ឃើញការអស់ចាស់ផ្នែកហេរញ្ញវត្ថុកើតមានឡើងនៅក្នុងជីវិតរបស់ខ្ញុំត្រូវរើថ្មដែលបាំងការអស់ចាស់ តែព្រះអង្គចង់ធ្វើនៅក្នុងជីវិតរបស់ខ្ញុំចិញ្ចឹមអេមែនរបៀបដែលខ្ញុំឬគឺខ្ញុំទុកចិត្តព្រះអង្គបងប្រាប់ថាឬខ្ញុំឬបើព្រះអង្គប្រាប់ទុកថាឲ្យទុកចិត្តព្រះអង្គថ្វាយដងវាយមួយភាដប់ខ្ញុំនឹងទុកចិត្តព្រះអង្គហើយថ្វាយដងវាយមួយភាដប់ខ្ញុំចង់អធិដ្ឋានជូនដល់លោកអ្នកបងប្អូននៅថ្ងៃនេះថាព្រះអង្គនឹងធ្វើការអស្ចារ្យផ្នែកចរាញ់វត្ថុនៅក្នុងជីវិតរបស់លោកអ្នកបងប្អូនបេដានៃទូបង្គំប្រមអជា គូនអធិដ្ឋានប្រោមម្ចាស់ហើយគុនដឹងថានៅថ្ងៃនេះប្រោមម្ចាស់ជាព្រះនៃទូលបង្គំព្រះអង្គក៏ប្រហារតេយ្យសំដែងការអស្ចារនឹងរដ្ឋបាដេហាទៅកាន់លោកអ្នកបងប្អូនប្រោមម្ចាស់ហើយដែលគាត់និយាយថាខ្ញុំនឹងទុកចិត្តព្រះអង្គនៅក្នុងក្របកលតិសៈទាំងអស់ខ្ញុំទុកចិត្តព្រះអង្គជាមួយនឹងដងវាយរបស់ខ្ញុំបាដានៃទូលបង្គំប្រោមម្ចាស់គូនអធិដ្ឋានសម្រាប់ពួកគាត់ឥឡូវនេះនៅពេលដែលគាត់បានថ្វាយប្រោមម្ចាស់ផងឲ្យសូមសំដែងការអស្ចាររបស់ព្រះអង្គ នៅពេលដែលគាត់ស្ដាប់តាមព្រះបន្ទូលព្រះអង្គសូមឲ្យការអអស់ចាររបស់ព្រះអង្គកើតមានឡើងផ្នែកចរិញ្ញវត្ថុដោយមัทថាដែលទុកចិត្តព្រះអង្គឲ្យរើផ្ទាំងថ្មចេញដើម្បីឲ្យព្រះអង្គអាចធ្វើការអអស់ចារនៅក្នុងរូងថ្មនៅថ្ងៃនេះកូនទាំងអនខេទ្វាយដងវាយមួយភា១0ទៅដល់ព្រះដំណាក់របស់ព្រះអង្គហើយកូនទាំងអនខេទទុកចិត្តថាព្រះអង្គជាអ្នកដែលធ្វើការអអស់ចារនៅក្នុងភាពខ្វះខាតព្រះអង្គជាអ្នកដែលប្រកបពង្គង កូនក្រន់តែថ្វាយតាមព្រះបន្ទូលព្រះអង្គកូនអធិដ្ឋានសម្រាប់បងប្អូនរបស់កូនព្រមម្ចាស់ហើយដែលថ្វាយដង្វាយមួយភียด10និងដង្វាយនៃសក្តិសិទ្ធិឆ្លាញ់របស់គាត់មកកាន់ព្រះដំណាក់របស់ព្រះអង្គដោយក្នុងព្រះនាមព្រមម្ចាស់ព្រះយេស៊ូគ្រីស្ទអាម៉ែនព្រះអង្គក៏ប하រតិឲ្យលោកអ្នកបងប្អូនហើយនឹងខ្ញុំរសនៅដោយជំនឿ លោកអ្នកបងប្អូនចង់ដឹងថាលោកអ្នកបងប្អូនមានជំងឺដែរឬក៏អត់លោកអ្នកបងប្អូនអាចវះវែងបានដូចខ្ញុំបានអធិដ្ឋានសម្រាប់តង្វាយលោកអ្នកបងប្អូនលោកអ្នកបងប្អូនអាចវះវែងបានលោកអ្នកបងប្អូនអាចវះវែងជំងឺរបស់មត ्ठा បានលោកអ្នកបងប្អូននឹងវះវែងជំងឺមត ्ठा ដោយអីហេះវះវែងជំងឺមត ्ठा ដោយជំហានរបស់មត ्ठा ពីព្រោះគាត់បានឈៀនទៅឲ្យរមកើថ្មចេញគាត់បានឈៀនជំហានទៅតាម អវ័យដែលព្រះអង្គបានប្រាប់ឲ្យគាត់ធ្វើជំនឿរបស់លោកអ្នកបងប្អូនទាមទារនៅសកម្មភាពទាមទារនៅជំហានដើម្បីឈានឲ្យធ្វើតាមអវ័យដែលព្រះអង្គបានប្រាប់លោកអ្នកបងប្អូនឲ្យធ្វើនៅពេលដែលលោកអ្នកបងប្អូនលឺព្រះបន្ទូលរបស់ព្រះអង្គឲ្យមានជំនឿឲ្យចាប់ផ្ដើមប្រើជំហានរបស់លោកអ្នកឈានទៅមុខធ្វើតាមសេចក្តីជំនឿនោះ នឹងមានការអស្ចារ្យកើតឡើងខ្ញុំសូមមើលលោកអ្នកបងប្អូនរបស់អ្នកខ្ញុំបាននៅក្នុងអានស្ដាប់នៅក្នុងខទី41គេក៏យកថ្មចេញពីຫມាត់ភ្នោព្រះយេស៊ូងើបព្រះភ័ក្តតតទៅលើមានព្រះបន្ទូលថាបបិទ្ធព្រះបិតាទូលបង្គំសូមអហព្រះគុណព្រះអង្គដែលទ្រង់ព្រះសំដាប់ទូលបង្គំចំពោះទូលបង្គំទូលបង្គំដឹងថាព្រះអង្គទ្រង់ព្រះសំដាប់ទូលបង្គំជានិចប៉ុន្តែទូលបង្គំទូល ព្រះអង្គដូច្នោះដើម្បីឲ្យបណ្ដាជនដែលនៅជុំវិញទូបង្គំជឿថាព្រះអង្គពិតជាបានຈັດទូបង្គំឲ្យមកមែននៅពេលដែលគេរើថ្មចេញព្រះអង្គងើយទៅលើហើយអធិដ្ឋានប្រសិនបាគ្មានជំហានដោយជំនឿដើម្បីធ្វើតាមអ្វីដែលព្រះអង្គប្រាប់ឲ្យយើងធ្វើទេព្រះអង្គក៏មិនងើយទៅលើហើយអធិដ្ឋានទៅកាន់ព្រះវរបិតាដែរលោកអ្នកបងប្អូនដឹងអី នៅពេលដែលព្រះអង្គអធិដ្ឋាននឹងមានការអស្ចារ្យកើតឡើងក្នុងជីវិតលោកអ្នកបងប្អូនហើយលោកអ្នកបងប្អូនជឿបដែរឬក៏អត់ថាដល់ថ្ងៃនេះម៉ោងនេះសប្តាហ៍នេះក្នុងព្រះគម្ពីរបានចែងថាព្រះអង្គយាងទៅឯព្រះបិតាព្រះអង្គគង់នៅខាងស្ដាំព្រះបិតាហើយទូលអង្វរឲ្យលោកអ្នកបងប្អូនហើយនិងខ្ញុំប៉ុន្តែលោកអ្នកបងប្អូនដឹងទេថាពេលណាព្រះអង្គបានបានទូលអង្វរឲ្យលោកអ្នកបងប្អូនហើយនិងខ្ញុំលោកអ្នកបងប្អូនដឹងទេថាពេលណាព្រះអង្គបានទូលអង្វរទៅកាន់ព្រះបិតា សម្រាប់ក្រុមគ្រួសាររបស់មាតាហើយនិងម៉ារីគឺនៅពេលដែលគេរើថ្មចេញពីភ្នោបើលោកអ្នកបងប្អូនចង់ឃើញការអស្ចារ្យកើតមានឡើងក្នុងជីវិតលោកអ្នកបងប្អូនប្រសិនបើលោកអ្នកបងប្អូនចង់ឃើញសេរីរងរឿងរបស់ព្រះជាម្ចាស់ធ្វើតាមព្រះបន្ទូលរបស់ព្រះអង្គសិន ពេលដែលព្រះអង្គតូតឃើញគេលើថ្មចិញ្ចឹមនៅពេលដែលព្រះអង្គតូតឃើញថាលោកអ្នកបងប្អូនជាជំហានដោយជំនឿព្រះអង្គនឹងងើយទៅលើហើយទូលព្រះបិតាព្រះអង្គនឹងប្រាប់ព្រះបិតាអំពីសំណូមពររបស់លោកអ្នកបងប្អូនឬខ្ញុំអាចនិយាយមួយម៉ាត់យ៉ាងคลីថាការអះចាររបស់លោកអ្នកបងប្អូនដែលព្រះអង្គចង់ធ្វើដែលព្រះអង្គចង់ឲ្យដែលព្រះអង្គចង់ប្រទានដល់លោកអ្នកបងប្អូននោះគឺអាស្រ័យទៅលើជំហាននៃការប្រនបត្តិតាមព្រះបន្ទូលរបស់ព្រះអង្គ នៅក្នុងជីវិតរបស់លោកអ្នកបងប្អូនព្រះអង្គជាអ្នកដែលទูลទៅកាន់ព្រះបិតានៅពេលដែលព្រះអង្គឃើញគេឈានជំហានដល់ជំនឿព្រះអង្គបានទูลទៅកាន់ព្រះបិតានៅពេលដែលគេធ្វើតាមព្រះអង្គពីព្រោះព្រះអង្គប្រាប់ថាអោយថ្មចេញលោកអ្នកបងប្អូនសម័យមើលមួយខ្ញុំតិចគេចង់បានការអះចាគេចង់ឃើញបងអូនគេរសពីស្លាប់ឡើងវិញតែពេលដែលព្រះអង្គប្រាប់ថាអោយរើថ្មចេញហើយគេប្រាប់ព្រះអង្គថាស្លាប់ហើយ ព cha... ្រះអង្គប្រាប់ទៅវិញថាបើជាញ ương នឹងឃើញការអស្ចារ្យហើយគាត់ឆ្លើយទៅវិញព្រះអង្គថាអត់ឬលោកអ្នកបងប្អូនតើតើព្រះអង្គនឹងឆ្លើយយ៉ាងម៉េចទៅកាន់មកថាតើព្រះអង្គនឹងអធិដ្ឋានទៅកាន់ព្រះបីដាដែរឬក៏អត់លោកអ្នកបងប្អូនដូចគ្នាបើលោកអ្នកបងប្អូនចង់ឃើញការអស្ចារ្យនៅក្នុងជីវិតលោកអ្នកបងប្អូនសូមតបវាជាមួយព្រះអង្គ បប្អូនអង្គប្រាប់ថាឲ្យធ្វើកិច្ចការណាលោកអ្នកបងប្អូនក្រន់តែធ្វើកិច្ចការនោះអេមែនឲ្យទុកឲ្យព្រះអង្គជាអ្នកដែលធ្វើកិច្ចការលើសពីសមត្ថភាពរបស់យើងលោកព្រះអង្គមានព្រះបន្ទូលដូច្នោះហើយព្រះអង្គបានលើព្រះសូសៀងខ្លាំងៗថាឡាហ្សាអើយចេញមកពេលនោះលោកឡាហ្សាដែលបានស្លាប់ ក៏ចេញពីភ្នំមកទាំងមានក្រណាត់រុំដៃជើងនិងកន្សែងគ្របមុខផងព្រះយេស៊ូវមានព្រះបន្ទូលទៅពួកគេថាសូមស្រាយក្រណាត់ចេញពីគាត់ហើយឲ្យគាត់ទៅចោះព្រះអង្គបានអធិដ្ឋានឲ្យព្រះអង្គបានប្រកាសទៅកាន់បញ្ញាហាសេចក្តីស្លាប់ដែលមានអំណាចលើមនុស្ស ព្រះបងមានព្រះបន្ទូលថាព្រះអង្គធុំជាងសេចក្តីស្លាប់ព្រះអង្គជាអ្នកដែលផ្ដោលជីវិតលោកអ្នកបងប្អូនទាំងអស់គ្នាមិនថាបញ្ហាអវ័យកាត់ឡើងកដោយព្រះអង្គគបប្រហារតិជួយលោកអ្នកបងប្អូនឲ្យនឹងខ្ញុំឲ្យឆ្លងផុតក្នុងយ៉ូហានចំពូក14ខោ13អវ័យអវ័យដែលអ្នករอគ្នាទូលសុំក្នុងនាមខ្ញុំខ្ញុំនឹងធ្វើកិច្ចការនោះជាមិនខានដើម្បីឲ្យព្រះបិតាសម្ដែងស្រីរងរឿងក្នុងព្រះបត្រា បើអ្នករកគ្នាទូលសូមអ வை ក្នុងនាមខ្ញុំខ្ញុំនឹងធ្វើកិច្ចការនោះព្រះអង្គក៏ប្រហារតីឲ្យលោកអ្នកបងប្អូនមានប័ណ្ណពិសោធន៍ឲ្យទទួលយកការអស្ចារ្យមកពីព្រះបៃតាជាកិច្ចការដែលមានតែព្រះជាម្ចាស់ប៉ុណ្ណោះដែលអាចធ្វើបានហើយព្រះអង្គចង់ផ្ដល់ដល់លោកអ្នកបងប្អូនព្រះអង្គមានព្រះបន្ទូលថាឲ្យយើងទូលសូមទៅកាន់ព្រះបៃតាក្នុងនាមព្រះអង្គលោកអ្នកបងប្អូននឹងទៅពេលដែលព្រះអង្គអធិដ្ឋានទៅកាន់ព្រះបៃតាព្រះអង្គថាមក ទូបង្គំដឹងស្រាប់ហើយថាព្រះអម្ចាស់ស្ដាប់ពាក្យទូបង្គំអធិដ្ឋានជានិច្ចឬនិយាយមាត់ឲ្យខ្លីព្រះអម្ចាស់មិនឲ្យទូបង្គំខ្មាស់គេទេទូបង្គំទូលសូមព្រះអម្ចាស់ហើយលោកអ្នកបងប្អូនដឹងទេព្រះយេស៊ូវគ្រីស្ទក៏អត់កបអាហារតិយឲ្យលោកអ្នកបងប្អូនអនខ្នះគេដែរនៅពេលលោកអ្នកបងប្អូនទូលសូមព្រះអម្ចាស់ក្នុងព្រះនាមរបស់ព្រះអម្ចាស់ផ្ទាល់អេមែនក៏ប៉ុន្តែអានេះជាខគម្ពីរដែលយើងចាំប៉ដូច្នេះខ្ញុំសូមអានខគម្ពីរមួយពីមុនពីលើនឹងមកខ ជាខោដែលមានលក្ខខណ្ឌម្ដងទៀតខ្ញុំសូមប្រាប់អ្នករាល់គ្នាឲ្យដឹងច្បាស់ថាអ្នកណាជឿលើខ្ញុំនេះគឺជាលក្ខខណ្ឌរបស់អ្នកបងប្អូនចង់ឲ្យព្រះអង្គឆ្លើយតបការអធិដ្ឋានរបស់លោកអ្នកបងប្អូននេះលក្ខខណ្ឌគឺជឿលើខ្ញុំអ្នកនោះនឹងធ្វើកិច្ចការដែលខ្ញុំធ្វើដែរម្ដងទៀតចង់វាស់វែងជំនឿយើងប៉ុណ្ណាវាស់វែងជំនឿយើងដើរតាមព្រះបន្ទូលព្រះអង្គប៉ុណ្ណានោះយើងនឹងឃើញថា ជំនឿរបស់យើងនៅកន្លែងណាប្រសិនបើយើងមិនដែលឈានជំហានធ្វើតាមអ way ដែលព្រះអង្គប្រាប់យើងឲ្យធ្វើដូចអ way ដែលព្រះអង្គធ្វើយើងអត់មានជំនឿយើងគ្រាន់តែនិយាយចេញពីមាត់ប៉ុន្តែភាពជាក់ស្ដែងនៅក្នុងជីវិតរបស់យើងយើងអត់ជឿលឺព្រះអង្គទេព្រះអង្គមានប្រាប់តូលថាអ្នកណាជឿលឺខ្ញុំអ្នកណានឹងធ្វើកិច្ចការដែលខ្ញុំធ្វើដែរហើយនឹងធ្វើកិច្ចការធំជាងនេះទៅទៀតពីព្រោះខ្ញុំទៅឯព្រះបីដា ដោយសារកាលែងនឹងហើយបានព្រះអម្ចាស់មានប្រាំទូលថាអ្នករាល់គ្នាអាចទូសមព្រះបិតាក្នុងនាមខ្ញុំបានហើយខ្ញុំនឹងធ្វើគឺសម្រាប់អស់អ្នកណាដែលជឿហើយធ្វើតាមព្រះអង្គអេមែនព្រះសុគ្រីស្ទបងបានសុគតស្របតាម២ទំនាយដែលបានចាយក្នុងព្រះគម្ពីរសញ្ញាចាស់ ហើយព្រះអង្គក៏បានប្រាប់ពួកសិស្សរបស់ព្រះអង្គអំពីហេតុការណ៍ដែលបានកើតមានឡើងចំពោះព្រះអង្គហើយព្រះអង្គក៏បានប្រាប់ពីលັດផលថាព្រះអង្គនឹងឈ្នះសេចក្តីស្លាប់ព្រះអង្គនឹងមានប្រជញ្ញរស់ឡើងវិញហើយព្រះអង្គយាងទៅស្ថានបរមសុខហើយន້ອງព្រះពីបានចែងថាព្រះអង្គនឹងយាងត្រឡប់មកវិញហើយថ្ងៃដែលព្រះអង្គយាងត្រឡប់មកវិញព្រះអង្គនឹងកាត់ទោះផែនដីក៏ប៉ុន្តែនៅក្នុងចន្លោះពីររវាងដែលព្រះអង្គយាងទៅហើយព្រះអង្គនឹងយាងមក ព្រះអង្គនៅតែគបប្រហារតីធ្វើការអអស់ចាស់សម្ដែងសេរីរងរឿងមានន័យថាបង្ហាញការងារព្រះបង្ហាញសមត្ថភាពរបស់ព្រះជាម្ចាស់នៅក្នុងជីវិតរបស់លោកអ្នកបងប្អូនដ៏ដែលបងប្អូនលោកអ្នកបងប្អូនហើយនឹងខ្ញុំเตรียมទីឲ្យយើងជឿលើព្រះបន្ទូលព្រះអង្គមានជំនឿហើយបោះជំហានដើម្បីធ្វើតាមព្រះបន្ទូលព្រះអង្គអេមែនហើយព្រះអង្គ នឹងធ្វើការអស្ចារ្យនៅក្នុងជីវិតលោកអ្នកបងប្អូនទាំងអស់គ្នានៅថ្ងៃនេះខ្ញុំចង់គោរពអញ្ជើញលោកអ្នកបងប្អូនទាំងអស់គ្នាដើម្បីធ្វើពិធីរំលឹកដល់ព្រះអម្ចាស់ព្រះអង្ប្រាប់យើងថាឲ្យយើងធ្វើពិធីនេះដើម្បីនឹកចាំទៅដល់ព្រះអង្គព្រះអង្បានយកនំប៉័ងទៅឲ្យពួកសិស្សកាច់នំប៉័ងឲ្យពួកសិស្សហើយព្រះអង្ប្រាប់ថានេះជារូបកាយរបស់ខ្ញុំនេះជាដំណាងនៃរូបកាយរបស់ខ្ញុំរូបកាយរបស់ខ្ញុំនឹងត្រូវខ្ទេចខ្ទាំរូបកាយរបស់ខ្ញុំនឹងត្រូវគេវាយដំរូបកាយរបស់ខ្ញុំនឹងរងការឈឺចាប់ ពេលដែលគេវាយដំខ្ញុំពេលដែលគេស្ដោះទឹកមាត់ដាក់ខ្ញុំគេមើងងាយខ្ញុំគេបំមាទខ្ញុំសេចក្តីបំមាទទាំងអស់នោះការមើងងាយទាំងអស់នោះការឈឺចាប់ទាំងអស់នោះខ្ញុំទទួលយកដោយសារខ្ញុំចង់ឲ្យអ្នកមានសេរីភាពពីការប្រមាទការមើងងាយទាំងអស់នោះជំងឺបញ្ហាផ្សេងផ្សេងដែលរុករៀនដល់រូបកាយរបស់យើង ព្រះអង្គបានទទួលរួចហើយព្រះអង្គមានព្រះបន្ទូលថាលោកបានរងការឈឺចាប់ដើម្បីឲ្យយើងបានមានសេរីភាពដើម្បីឲ្យយើងបានជាសះស្បើយហើយព្រះអង្គមានព្រះបន្ទូលទៅកាន់ពួកសិស្សថាចូលធ្វើយ៉ាង <estrogen> ដូច្នេះដ hey, each... oh ើម្បីរំលឹកដល់ខ្ញុំនៅថ្ងៃនេះខ្ញុំបានរំលឹកលោកអ្នកបងប្អូនអំពីការដែលព្រះអង្គជាព្រះដែលមានឫទ្ធានុភាពដែលអាចផ្ដល់ជីវិតបានហើយលោកអ្នកបងប្អូន អាចរសនៅដោយមានសារីភាពបានលោកអ្នកបងប្អូនអាចរសនៅក្នុងជីវិតនេះដោយឃើញសារីរងរឿងរបស់ព្រះជាម្ចាស់ដោយឃើញកិច្ចការព្រះនៅក្នុងជីវិតរបស់លោកអ្នកបងប្អូនផ្ទាល់ខ្ញុំសូមរំលឹកលោកអ្នកបងប្អូនហើយអញ្ជើញលោកអ្នកបងប្អូនតាមប្រំលឹកអំពីកិច្ចការនេះទាំងអស់គ្នាតាមរយៈការដែលយើងទទួលទាននំប៉័ងហើយនឹងទឹកទំពាំងបាយជូរសូមទទួលទាននំប៉័ង ក្នុងព្រះអម្ចាស់បានចែងថាព្រះអង្គបានធ្វើកិច្ចការនេះបដាលដោយព្រះអង្គបានលើកយកស្រាទៅពាំងបៃជូប៉ុន្តែនៅថ្ងៃនេះយើងលើកយកទឹកទៅពាំងបៃជូដើម្បីតម្ណាងឲ្យព្រះโลហិតរបស់ព្រះអង្គជាសម្ព័ន្ធមេត្រីថ្មីដែលព្រះអង្គបានចងជាមួយមនុស្សជាតិថាដោយសារព្រះโลហិតរបស់ព្រះអង្គនេះឬដោយសារការដែលព្រះអង្គសុគតនេះព្រះអង្គសុគតព្រះអង្គស៊ូស្លាប់ជួសថ្លៃអំពើបាបរបស់យើងដែលតាមពិតយើងត្រូវស្លាប់អស់កលជនិតបែកចេញពីព្រះជាម្ចាស់ស្លាប់ហើយទៅបងភ្លើងដែលឆេះអស់កលជនិត มันអាចទៅរកកលឋានសួគ៌បានព្រោះមានព្រះបន្ទូលថាព្រះអង្គជាអ្នកដែលស្លាប់ជំនួសហើយព្រះអង្គមានប្រជញ្ញៈរស់ឡើងវិញដើម្បីឲ្យមនុស្សបានមានសេរីភាពដូចព្រះអង្គបានមានសេរីភាពដែរតោះសូមទទួលទៀនទឹកត្បៀបបាជូននេះជាដំណាងនៃការយើងរំលឹកអំពីការសុគតអំពីការលះបង់របស់ព្រះអង្គដើម្បីលោកអ្នកបងប្អូនហើយនិងខ្ញុំបានមានសេរីភាព ហើយ <medio> យើងអាចមានទំញាក់តំណងមួយព្រះជាម្ចាស់ហើយយើងអាចរសនៅដោយទទួលយកការអះចាដោយយើងរសនៅទទួលយកសេរីរងរឿងរបស់ព្រះជាម្ចាស់នៅក្នុងជីវិតរបស់យើងម្នាក់ម្នាក់សូមរួមចាត់អធិដ្ឋានជាមួយខ្ញុំបេដានៃទូបង្គំព្រះម្ចាស់គុណអអពគុណព្រះអង្គសម្រាប់អវវ័យគ្រប់បែបយ៉ាងដែលព្រះអង្គបានលះបង់សម្រាប់កូនកូនម្នាក់ម្នាក់ព្រះម្ចាស់ហើយព្រះអង្គសូមជួយកូនព្រះម្ចាស់ ឲ្យកូនបានមានចំណឿនៅក្នុងព្រះបន្ទូលព្រះអង្គឲ្យកូនឈានជំហានដោយចំណឿធ្វើនៅឲ្យវិញដែលព្រះអង្គប្រាប់ឲ្យកូនធ្វើហើយឲ្យកូនអាចចេះទុកចិត្តព្រះអង្គសម្រាប់កិច្ចការដែលកូនមិនដឹងដែលកូនមិនយល់ហើយដែលកូនមិនអាចធ្វើបានហើយកូនចាំរស់នៅដោយគោរពតាមព្រះបន្ទូលរបស់ព្រះអង្គកូនអធិដ្ឋានដោយក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូគ្រីស្ទ អាយសូមលោកអ្នកបងប្អូនខមមិននៅខាងក្រោមដល់យល់ស្របជាមួយពាក្យអធិដ្ឋានរបស់ខ្ញុំថា Amen សូមព្រះអង្គប្រទានពរឲ្យជួបគ្នាសប្តាហ៍ក្រោយ